អូចើអើយព្រាមហើយយ៉ាងអើយដើរតាំងតាំងអូចើអើយព្រាមហើយយ៉ាងអើយដើរតាំងសារិកាកែវឲ្យសារិកានមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរីកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំបករណាអនាមៃខុនបៃខុនអោចងដៃអើយបៃខុនបៃខុនអោចងដៃអើយអំបងអំបងបៃសរសៃចងដៃចងដៃកូនញើញើណាញើណាថ្លៃអើយចងដៃចងដៃកូនញើសូមសុខសូមសុខអោសួស្តីអើយសេរីសេរីអោកាលកាលអើយសូមសុខអោយសួស្តីសេរីសេរីអោកាលកាលអើយចូលកើតចូលកើតមានបានដល់កូនដល់កូនចៃពិតណាយើណាយើណានាងណាដល់កូនដល់កូនចាំបិទណាឆ្ងាយឯណានៅចិត្តបងកា
ងមកប្រលឹងមួយយប់នឹងយើងនៅទល់ព្រឺអត់ងងុយបាតឯឡើងឈឺបងជាអ្នកខែជុំនោមអូនតដៃបានស្